ជំរាបសួរអ្នកគ្រូលោកគ្រូនិងបងប្អូនទាំងអស់ដែលបានទស្សនាវីដេអូនេះនាងខ្ញុំឈ្មោះសុវណ្ណរតនាទេវីមកពីខេត្តតកែវនៃសាលាវិទ្យាល័យសម្តេចហ៊ុនសែនដែលមានលេខសង្កលលេខខ3កម្មវិធីនេះបន្តវេនគឺជាកម្មវិធីមួយដែលបណ្ដុះឲ្យយុវជននាពេលបច្ចុប្បន្នមានភាពក្លាហាននៅក្នុងការបញ្ចេញមតិនិងបណ្ដុះឲ្យយុវជនមានភាពជាអ្នកដឹកនាំហើយបានជារូបនេះខ្ញុំចូលរួមកម្មវិធីនេះបន្តវេនព្រោះចាំពង្រឹងសមត្ថភាពនិងភាពក្លាហាននិងចង់បានបទពិសោធន៍ថ្មីថ្មីម្យ៉ាងទៀតការចូលរួមកម្មវិធីនេះបន្តវេនមានប្រយោជន៍ដូចជាឲ្យយើងក្លាយជាបុគ្គលឆ្នើមមួយរូបនៅក្នុងសង្គមនិងមានភាពជាអ្នកដឹកនាំជាពិសេសជាលិភីនេះបន្តវេនរដូវកាលទី6នេះគឺទទួលបាន laptop macbook មួយគ្រឿងដែលមានតម្លៃរហូតដល់ $1,500 និងអាហារូបករណ៍ថ្នាក់ជាគ្រប់គ្រងប្រតិកម្មនៅគ្រឹះស្ថាន CEO ដែលមានរយៈពេល4ឆ្នាំមានតម្លៃ $10,000ជាចុងក្រោយខ្ញុំពិតជាអរគុណយ៉ាងខ្លាំងចំពោះស្ថាបនិកកម្មវិធីអ្នកបន្តវេនដែលបានបង្កើតកម្មវិធីអ្នកបន្តវេននេះឡើងដែលឲ្យរូបនេះខ្ញុំក៏ដូចជាកូនខ្មែរចំនួនក្រោយទាំងអស់បានចូលរួមដើម្បីបញ្ចេញសមត្ថភាពរបស់ខ្លួន